ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជំរាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាកឹមលីសាក្លាយជាតារាដែលត្រូវគេច្រណែនព្រោះតែរឿងនេះចាសចាំមុននឹងចូលទៅដល់អត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយសិនមែនណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាចាសចង់ដឹងថាគេចំណេះគាត់ចាសដោយសារតែរឿងអ្វីចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសអូស្ត្រាលីដូចជាប្រិមិត្តបានជ្រាបរួចមកហើយពីតារាសម្ដែងស្រីកឹមលីសាដែលបោះបង់ការងារសិល្បៈគ្រប់យ៉ាងចាក់ទាំងខ្លួនកំពុងតែឡើងកោតខ្លាំងទៅសាងជីវិតថ្មីជាមួយនឹងស្វាមីនៅប្រទេសអូស្ត្រាលីប៉ុន្តែការសម្រេចចិត្តរបស់នាងពិតជាត្រឹមត្រូវហើយគិតបែបនេះក៏ព្រោះតែរូបនាងទទួលបានស្វាមីដែលស្រឡាញ់និងយកចិត្តទុកដាក់នាងជាទីបំផុតជាពិសេសស្វាមីនាងតែងតែផ្ដល់ភាពកក់ក្ដៅនិងទិញអ្វីឲ្យនាងគ្រប់យ៉ាងមិនថាផ្ទះធំស្គមស្កៃឡានទំនើបនិងសម្ភារៈប្រេនជាច្រើនមិនចាំមិនឲ្យទាស់ចិត្តចាជីវិតរបស់តារាស្រីរូបនេះកំពុងតែធ្វើឲ្យអ្នកគាំទ្រជាច្រើនជាពិសេសស្រីស្រីតែម្ដងមានការច្រណែននិងចង់បានដូចជាជីវិតដ៏ល្អដ៏ស្រស់បំព្រងដូចជានាងដែរចាក៏បញ្ជាក់ផងដែរថាអ្នកនាងកឹមលីសាបានរៀបការជាមួយនឹងលោកគីវុធីកាលពីខែធ្នូឆ្នាំ2013ហើយបន្ទាប់បានសាងជីវិតគ្រួសារនៅស្រុកខ្មែរបានតែមួយឆ្នាំរូបនាងក៏បានសម្រេចចិត្តទៅរួមរស់តាមស្វាមីនៅប្រទេសអូស្ត្រាលីតែម្ដងចានេះបងប្អូនស្វាមីនិងកូនគាត់ចាចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា